ខាង MMO អ្នកខាងគេរលុយក្នុង YouTube ក្នុងអីហ្នឹងគេប្រកែកាត់តខ្ញុំណាសើខ្ញុំពាក់ផ្កាយ3វិញនោះឃើញអាវគេកាត់គេកាត់ខ្ញុំអឺហើយដល់កាត់ខ្ញុំហើយដល់ពេលទៅស្ដាប់សំឡេងនិយាយមិនមែននិយាយខ្ញុំផងហើយដាក់រូបខ្ញុំហើយគេជេរដល់ខ្ញុំចេះអើយចេះហ្នឹងហើយអឺដើម្បីឲ្យគេមើលច្រើនតើឲ្យយករូបអញ្ចឹងមកដាក់កាត់ខ្ញុំឲ្យពាក់ឯកសន្តានផ្កាយផ្កាយប៉ុន្មានទេដូចផ្កាយ3អីចឹងនៅក្នុងហើយក្បាលខ្ញុំតងោលយករូបខ្ញុំរូបលោកក៏កាត់ទៅត្រឹមនេះហ៎ហើយយកដាក់ពាក់អាវហ្នឹងទៅហើយយកទៅមិចសំឡេងជាមួយនឹងវីដេអូគាត់និយាយដល់ខ្ញុំស្ដាប់ទៅមិនមែននិយាយរឿងខ្ញុំផងហើយគេដាក់រូបខ្ញុំដែរឲ្យគេបកែញោមហ្នឹងហើយប៉ុន្តែខ្ញុំអត់មានខឹងអីទេគេជេរគេសំរុំហើយអ្នកគេជេរក៏ព្រោះស្ដាប់អ្នកគេថាមិនក៏ខ្ញុំមិនទៅប្រកែកបណ្ដាំងអីទេព្រោះគេថាអញ្ចឹងហើយបើជាអាសាធូបយកគេមានសិទ្ធជេរគេមានសិទ្ធរិះគន់គេមានសិទ្ធសរសើរអញ្ចឹងសរសើរក៏មិនចូលជេរក៏មិនខឹងអាហ្នឹងជារឿងធម្មតារបស់បឋជនប៉ុន្តែពេលខ្លះវាខុសពីការពិតពេកក៏វាមិនតំណងអញ្ចឹងបានខ្ញុំប្រាប់ប្រាប់ស្រីស្រីក្មេងៗដែលសុំខ្ញុំថតខ្ញុំមកថត2នាក់ទេកាលណាខ្ញុំថត2នាក់គេយកទៅកាត់ទៀតដែរគេយកទៅថាទៀតដែរអញ្ចឹងបានឲ្យតែក្មេងស្រីស្រីសុំខ្ញុំថត2នាក់ខ្ញុំទាញចាស់ម្នាក់មកក្បែរព្រោះខ្ញុំវាមិនអីទេតែដល់ប្អូនស្រីដែលថតហ្នឹងគាត់គេត្រូវនិយាយអូអនាគតប្រពន្ធលោកកកដាអញ្ចឹងណាអនាគតមុខអញ្ចឹងអនាគតអញ្ចឹងឃើញទេគេចេះតែម៉ៃរហូតអញ្ចឹងអញ្ចឹងបានបានមានប្អូនស្រីខ្លះគេម៉ៃឡើងឡើងគ្នាពិបាកណាស់ហើយគេមានគ្រួសារគេមានប្តីគេហើយយោងចិត្តតសំគ្នាណាសំគ្នាណាតើជាអញ្ចឹងទៅហើយដល់អញ្ចឹងគ្នាឃើញឃើញយើងធ្លាប់អាយដលគាត់គាត់សុំថតមិនមែនមានបំណងអីទេគាត់សុំថតអនុស្សាវរីយ៍ដល់គាត់យកទៅបង្ហោះគេកាត់ជាមួយនឹងខ្ញុំសំគ្នាណាហើយដល់សំគ្នាណានោះក៏ថាចេះនោះក៏ថាចេះនោះគេថាសឹកសឹកមកដោយសារនាងហ្នឹងបានសឹកសូមអនុញ្ញាតគោរពជំរាបសួរញាតិញោមលោកយាយលោកតាទាំងអស់គ្នាបាទដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌បាទថ្ងៃនេះថ្ងៃអាទិត្យ8រោចខែចែកត្រូវថ្ងៃទី20ខែមេសា2025ពុទ្ធបរិស័ទដែលបានជើញមកមានអ្នកកំពង់ចាមអ្នកភ្នំពេញអ្នកកំពង់ធំអ្នកពីមជោពីមរព្រៃវែងអ្នកតាកែវស្វាយព្រៃអ្នកស្រុកបាទីមឿងបចិនអ្នកស្រុកសំរោងអ្នកចាក់រាក្រោមភ្នំពេញអ្នកគិរីវង្សតាកែវអ្នកត្បូងឃ្មុំអ្នកព្រែកហូក្រុងតាខ្មៅអ្នកស្វាយរៀងចឹងបានច្រើនកន្លែងណាញាតិញោមហើយសុខសប្បាយទេចូលឆ្នាំថ្មីហើយបាទហើយកូនចៅគេជូនច្រើនដែរគួរសមដែរបាទរៀងរៀងខ្សោយបន្តិចហ៎ហ្នឹងហើយត្រូវហើយហើយខ្ញុំខ្ញុំអត់ដែរហ្នឹងហើយអឺយើងបានផុតមួយឆ្នាំទៀតហើយផុតឆ្នាំរោងចូលឆ្នាំម្សាញ់ហើយឆ្នាំម្សាញ់យើងរស់បានប្រមាណយើងធ្វើអំពើល្អបន្តទៀតណាបាទព្រោះជីវិតយើងឆ្លងផុតមួយឆ្នាំយើងសំណាងយើងបានទទួលទេវតាឆ្នាំថ្មីបើនិយាយទៅទទួលបាន ខ្លះគាត់ទទួលបាន70ដងខ្លះគាត់ទទួលបាន80ដងខ្លះទទួលបាន20ងាប់បាត់អត់បានទទួលសពគ្រប់អញ្ចឹងយើងសំណាងហើយឆ្នាំក្រោយបើនៅឱកាសទទួលទេវតាទៀតនោះមានន័យថាយើងមានសំណាងបានមួយឆ្នាំទៀតបាទហ្នឹងហើយនឹងជាអ្វីដែលសារៈសំខាន់នៅក្នុងជីវិតរបស់យើងការរស់នៅប្រចាំថ្ងៃរបស់យើងមានន័យថាអំពើល្អយើងនៅតែមានគ្រប់ពេលគ្រប់វេលាហើយខ្ញុំប្រកាសណាខ្ញុំបាទក៏មិនបានជួបញាតិញោមទាំងអស់គ្នាមានតែជួបនៅវត្តហ្នឹងឯងបាទជួបនៅវត្តហើយបើជួបតាមផ្ទះឥឡូវនេះមិនដឹងផ្ទះញោមនៅណាខ្លះទេអញ្ចឹងមានតែជួបវត្តហើយជាពិសេសនោះក៏សូមថ្លែងអំណរគុណណាដល់ពុទ្ធបរិស័ទញោមញាតិទាំងអស់គ្នាដែលបានអញ្ជើញមកធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃឥឡូវនេះព្រះសង្ឃលោកត្រូវត្រឡប់ពីស្រុកមកវិញបដើចូលរៀននៅដើមខែ5នេះអញ្ចឹងពីថ្ងៃនេះទៅគឺព្រះសង្ឃត្រូវមករហូតណាមករហូតហើយប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គនៅពេលដែលញាតិញោមឬក៏ព្រះសង្ឃនាំសមណសិស្សមកសុំចុះឈ្មោះចូលរៀនគឺត្រូវប្រគេនទៅព្រះអង្គប្រធានការិយាល័យថនប៊ុនសុងណាបើលោកមិននៅត្រូវសហការគ្នាជាមួយលោកគ្រូសោតឆ្វេងដើម្បីទទួលសមណសិស្សចុះឈ្មោះសិក្សារៀនសូត្រនៅក្នុងពុទ្ធសករាជថ្មីចឹងបើយើងទទួលបានប្រមាណ100អាហ្នឹងមានតែប៉ុណ្ណឹងទៅចោះប៉ុន្តែបើកទទួលចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ដើមខែ5គឺបាក់ទទួលសិស្សថ្មីហើយចឹងសូមប្រគេនប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាអស់លោកសប្បុរសទាំងឡាយដែលមានបំណងចង់និមន្តសមណសិស្សទៅបួសថ្មីមកចុះឈ្មោះចូលរៀននៅសាលាពុទ្ធិកៈបឋមសិក្សាប្រាសាទនាងខ្មៅចឹងសូមមេត្តារូតរះកុំឲ្យផុតដល់ខែ5តែផុតដល់ខែ5មានន័យថាវត្តឈប់ទទួលចុះឈ្មោះហើយហើយយាយតាចង់ចុះឈ្មោះរៀនបាលីដែរអញ្ជើញចង់ចុះឈ្មោះរៀនបាលីរៀនវិន័យរៀនអីចឹងទៅមួយថ្ងៃវាយដល់5ពាត់ទេតាតាយាយយាយចាស់ចាស់ចឹងស្រួលហ៎មិនទៀមទីអីទេទៀមទាតែឧបត្ថម្ភចង្ហាន់បិណ្ឌបាតសម្រាប់លោករៀនទៅណាហើយអាសាអញ្ជើញមកផងចាប់ពីខែ5នេះទៅលោកនៅពេញរហូតនេះកាលខែ3ខែ4នេះវ៉ាកងអត់មានលោកនៅសល់ប៉ុណ្ណឹងដល់ពេលចាប់ពីខែ5ទៅរហូតដល់ខែ2ឆ្នាំក្រោយគឺពេញរហូតហ្នឹងហើយពេញពេញហ្មងពេញអត់មានខ្វះទេអញ្ចឹងញោមញោមអាចអញ្ជើញមកទៀតក៏បានមួយឆ្នាំមក3ដងអីចឹងទៅដើមឆ្នាំកដាលឆ្នាំកតុយឆ្នាំបានដែរឥឡូវនេះយើងមិនតាន់ដើមឆ្នាំឥឡូវកតុយឆ្នាំកតុយឆ្នាំមានន័យថាយើងចុងឆ្នាំចាស់នៃពុទ្ធសករាជ2568ដល់វិសាខបូជាហើយថ្ងៃ100 2569គឺជាឆ្នាំថ្មីអញ្ចឹងឥឡូវកតុយឆ្នាំអញ្ចឹងដល់ដើមឆ្នាំអញ្ជើញមកទៀតមកខែ5ខែ6ខែ7អីហ្នឹងហើយដល់ពាក់កណ្ដាលឆ្នាំចិត្តកឋិនទៅចិត្តកឋិនអញ្ជើញម្ដងទៀតមកហើយដល់ខែ2អញ្ជើញម្ដងទៀតមកល្មមចាប់ចុងចាប់ដើមហ្មងទាំងដើមទាំងកតុយទាំងកដាលដោយពធដែលពពុទ្ធសម្ដែងថាពិរោះបាត់ដើមពិរោះបាត់កណ្ដាលនិងពិរោះបាត់ចុងហ្នឹងហ្នឹងមានអញ្ចឹងនឹងសិតតែ3 3អញ្ចឹងហើយដើមកណ្ដាលចុងហើយម្យ៉ាងទៀតក៏មានញាតិញោមគាត់ សុំផ្ញើកូនសុំផ្ញើកូនហ្នឹងគាត់តាក់តងមកខ្ញុំកណាខ្ញុំបាទគឺក្មេងកំព្រាអញ្ចឹងប្រហែលជាស្អែកឬខាន់ស្អែកត្រូវគាត់យកមកប្រហែលជាម្នាក់ឬពីរនាក់អញ្ចឹងមុនទទួលដើម្បីឲ្យរៀនធម៌ប្រើប្រើទៅចាំដល់គ្រប់ច្រើនចាំបួសទៀតទៅអញ្ចឹងក្មេងហ្នឹងពីរបីនាក់ទទួលប្រើប្រើទៅចាប់ដើមមុនទទួលបន្ថែមទៅឬថាម៉ែឪទៅកូរ៉េអស់ម៉ែទៅកូរ៉េឪមិនដឹងទៅឯណាទៅឥឡូវកូនក៏មិនដឹងនៅឯណានៅណីក៏អ្នកស្រុកអ្នកភូមិជិតខាងហ្នឹងក៏សុំយកមកផ្ញើវត្តទៅអាយុ8ឆ្នាំចឹងប្រហែលជាស្អែកអីហ្នឹងគាត់យកមកហើយចឹងមុនទួលហើយហើយចុងភៅចឹងដែរពេលដែលក្មេងៗមកអាហ្នឹងរៀបចំដូចមុនទៀតទៅណានឹងតាមបដើបដើចឹងទៅធ្វើម៉េចយើងវត្តយើងវត្តចិញ្ចឹមអ្នកកព្រានឹងមានតែតាមដំណើរហ្នឹង។